សួស្តីបងប្អូនអរគ្នាបងប្អូនត្រូវការគ្រឿងឡានឡានដូចជារ៉ូតេនេះជាដើមបងប្អូនត្រូវការកំងបានណាកន្លែងខ្ញុំមានផ្ញើគ្រប់ខេត្តទាំងអស់ណាបងប្អូនបងប្អូនចង់បានតម្លៃដុំក៏ខ្ញុំលក់ដែរបងប្អូនគឺតម្លៃល្អសម្រាប់បងប្អូនយកទៅលក់ឬក៏ម៉ួយមួយដែលគាត់ទិញច្រើនដូចជាជាងគាត់ទិញយកទៅដាក់ឡានឲ្យម៉ួយមួយគាត់ណាគាត់ទិញស្តុកទុកកុំឲ្យពិបាកដើរទិញនៅកន្លែងឆ្ងាយទៀតអាចមករកកន្លែងខ្ញុំបានណាលក់ជូនបងប្អូនក្នុងតម្លៃពិសេសជូនតែម្ដងហើយចំពោះរ៉ូទីល Nissan នេះបងប្អូនវាមានពីរប្រភេទណាបងប្អូនមានរុនតូចរុនធំទៅតាមប្រភេទលីរបស់វាណាបងប្អូនសំខាន់បងប្អូនត្រូវដឹងលីរបស់រ៉ូទីល Nissan ហ្នឹងឲ្យច្បាស់មុននឹងបងប្អូនទៅទិញកន្លែងណាមួយណាមកទិញកន្លែងខ្ញុំក៏ខ្ញុំត្រូវសួរដែរបងប្អូនត្រូវសួរដែរណាអញ្ចឹងសូមឲ្យច្បាស់លីប៉ុន្មានដើម្បីដាក់ទៅត្រូវណាបងប្អូនហើយខ្ញុំនេះចាប់ដើមរៀបរ៉ូទីលជូនម៉ួយម៉ួយក៏យកលក់គាត់យក Nissan 5គូ Hyundai 5គូ Hino 5គូ Nissan គាត់យករុនតូច5គូរុនធំ5គូដែរអញ្ចឹងបងប្អូនត្រូវការយកអីវ៉ាន់លក់បន្តបងប្អូនអាចតាក់ទងមកខាងកន្លែងខ្ញុំបានណា Telegram មកក៏បាន call មកក៏បានដែរបងប្អូនតាក់ទងនឹងគ្រឿងឡាន1តោនដល់8តោននឹងមានសឹងគ្រប់មុខណាបងប្អូនបងប្អូនចង់បានគ្រឿងប្រភេទណាបងប្អូនប្រាប់មកណាខាងខ្ញុំរៀបចំជូនបងប្អូនអរគុណច្រើន។